អេយ៉ាមិនអីបងលឺថាណៃនេះតម្លេប្តីហើយមែនទេ ត្រូវអីហើយមិនបែងបើប្តីចោលមិនសៀតអញ្ចឹងបែងផងឲ្យខ្ញុំនៅយកទៀតមែន ត្រូវអូនបងអាណាទៅចង់ឲ្យអូនឯងបានមនុស្សចោលមកសៀតថោកទាបចឹងនោះអូនឯងលេងក្បាលវិញចោលចឹងត្រូវហើយ មែនហើយបងខ្ញុំមកក៏មិនចង់រស់នៅជាមួយមនុស្សប្រុសផាត់ក្បត់មានស្រីមានញីមានប្រពន្ធហើយអញ្ចឹងដែរមានប្រពន្ធហើយនៅក្បត់ប្រពន្ធក៏មានស្រីក្រៅទៀតមនុស្សអញ្ចឹងចឹងខ្ញុំអត់ទ្រាំរស់នៅជាមួយទេ អូអញ្ចឹងហ៎ ហ្នឹងហើយបើសិនជាអូនឯងលេងប្តីអូនឯងដាច់ហើយក៏ល្អដែរតែបងឆ្ងល់ថាអូនឯងនេះមើលម្លងប្រុសស្មោះម្នាក់នេះហ្នឹងមែនណែអូនឯងក៏ដឹងដែរថាបងតាមអូនឯងយូរហើយណាបងស្រឡាញ់អូនឯងណា ហ្នឹងហើយបងតែខ្ញុំអត់ទាន់គិតគូររឿងហ្នឹងទេខ្ញុំអត់ទាន់ចិត្តស្ងប់ហើយក៏មិនទាន់ចិត្តដាច់ពីប្តីខ្ញុំ100%ដែរអញ្ចឹងខ្ញុំសុំទោសបែងផងខ្ញុំអត់ទាន់គិតគូររឿងហ្នឹងទេ អើយអូនឯងក៏ដឹងដែរថាបងហ៎តាមស្រឡាញ់អូនឯងតាំងពីនៅកំមុំមកឥឡូវអូនឯងកំពុងតែបិទបេះដូងបានអត់ណែបងសុំសោបានដែរចាក់ចូលទៅក្នុងបេះដូងអូនឯងក្នុងពេលឥឡូវនេះបានអត់ អេម៉ាកូមិនហ្នឹងមកគៀកកោយអីជាមួយកូនពូនឹង អូជំរាបសួរលោកឪពុកក្មេងអេពូសុំទោសនេះខ្ញុំមករកអាយ៉ាណាចង់ចែកជើអាយ៉ាដោយពូដឹងស្រាប់ថាខ្ញុំមានចិត្តលើអាយ៉ាតាំងពីរាប់សិបឆ្នាំហើយហ្នឹង ស្អីគេពេញចិត្តកូនពូ ពេញចិត្តអាយ៉ាតែពូចង់ប្រាប់ថាពូអត់ពេញចិត្តម៉ាកូអីទេឆាប់ចេញផ្ទះពូទៅ អឺពូប្រញាប់ឆ្លើយលឿនម៉ែកុំចិត្តដាច់ពេកពូមើលខ្ញុំសិនទៅអី ហ្នឹងហើយឪមិនមិនខ្ញុំចង់បើកចិត្តដែរហ្នឹងព្រោះអីអាណិតគាត់គាត់ណាតាមស្រឡាញ់ខ្ញុំយូរហើយតាំងពីខ្ញុំនៅកំមុំមកឥឡូវខ្ញុំបែកពីប្តីខ្ញុំអីក៏គាត់នៅតាមស្រឡាញ់ខ្ញុំទៀត ហើយអាយ៉ាឪប្រាប់កូនឯងណាប្តីកូនឯងបានល្អសម្រាប់អាម៉ាកូនេះណាវាគ្មានល្អអីទេឥឡូវឪប្រាប់ហើយថាអត់ចង់ឲ្យកូនឯងយកម៉ាកូទេ ឪតែវាសិទ្ធរបស់ខ្ញុំខ្ញុំចង់បើកបេះដូងមើលគាត់ខ្លះព្រោះគាត់តាមខ្ញុំយូរហើយវាសិទ្ធរបស់ខ្ញុំឯងឪ កូនឯងនេះបាទហ្នឹងឥឡូវចង់ធ្វើអីធ្វើទៅឪមិនដឹងទេ យ៉ាអូនឯងនិយាយជាការពិតមែនអើយបើបានចឹងមែននេះបងសប្បាយចិត្តណាស់ណា កុំបានតន់សប្បាយចិត្តពេកអីបងខ្ញុំមិញណានិយាយប្រឈឺឪពុកខ្ញុំឯងតែខ្ញុំបើកចិត្តមើលបែងបដាបដាតិចតិចចោះ អានេះតានេះ អុយអុយថៃហ្នឹងបងថៃថៃ បងមានរឿងចង់និយាយមើលឯងតិច រឿងអីគេបងរឿងអីគេខ្ញុំមិនដឹងអីទេណាបងចង់និយាយពីអីគេ បានអានេះអនឯងក៏មកធ្វើពើរឿងដែលបងទៅមើលសាច់អនឯងសហ៎អនឯងរៀបគំរូឡើងដើម្បីឲ្យប្រពន្ធមកឆ្លោះគ្នាមែនណាប្រាប់បងមើល អឺអឺបងខ្ញុំខ្ញុំមិនដឹងទេឥឡូវបងចេះបងទៅសួរបងម៉ាកូខ្ញុំអត់ដឹងរឿងហ្នឹងទេ អូតាមពិតអនឯងពីរនាក់ជាមួយអាម៉ាកូសំគំនិតគ្នាដើម្បីធ្វើបាបបងមែនទេហ៎អានេះធ្វើចឹងទៅអី អឺអឺគឺគឺរឿងហ្នឹងដែលមកពីបងម៉ាកូទេដោយសារគាត់ជួលខ្ញុំឲ្យខ្ញុំធ្វើអញ្ចឹង អូនឯងនេះមិនគួរណាធ្វើចរិតចឹងសោះឥឡូវអត់អីទេទៅបកស្រាយភាពស្អាតស្អំឲ្យបងវិញណោះព្រោះប្រពន្ធបងនេះបងចេញពីផ្ទះហើយអញ្ចឹងទៅជួបប្រពន្ធបងទាំងអស់គ្នាអូន បងហើយបែងមកហ្នឹងស្អី អើអាណាប្រើឯងមកអាថោកទៀតឯងបាត់ក្បាលទៅហើយអត់មានត្រូវមកវិញទេយល់ទេទៅវិញភ្លាម អ្នកដែលថោកទាបគឺលោកឯងឯងខ្ញុំមិនមែនថោកទាបទេរឿងទាំងអស់គឺមកពីលោកឯងហ្នឹងបានប្រពន្ធខ្ញុំនេះដេញខ្ញុំចេញពីផ្ទះ ណែឯងក៏មានមាត់ចេះតែនិយាយហ៎អីអានេះឯងអ្នកធ្វើខុសខ្លួនឯងណាទៅលួចមានស្រីមានញី មែនហើយហើយបែងមកវិញត្រូវខ្ញុំឡើងត្រូវការបែងទៀតហើយហើយខ្ញុំក៏កំពុងតែសាងអនាគតជាមួយបងមកកោដែរ អនឯងស្ដាប់បងសិនណារឿងទាំងអស់មិនមែនដូចអនឯងគិតទេគឺអាម៉ាកូនេះហើយជាមួយអានេះសំកំណត់គ្នាដើម្បីធ្វើបាបបង ណែល្បីស្អីហ៎ហ៎អូឯងមើលរឿងច្រើនពេកមែនអញទៅធ្វើល្បីស្អីជាមួយឯងឯងអាក្រក់ខ្លួនឯងមកចង់អីចឹង តិចទៀតណាផុសតាងនឹងមកដល់ហើយចាំមួយផ្លែតទៅនេះនេះអនឯងបកស្រាយប្រាប់ប្រពន្ធបងថាបងនេះអាក្រក់ដូចម៉ាកូននិយាយអត់អនឯងនិយាយប្រាប់ប្រពន្ធបងមើល យ៉ា ឲ្យគ្នាសុំទោសណានិយាយទៅបងម៉ាកូនេះគាត់ជាអ្នកផ្សំកំណត់ដើម្បីឲ្យប្តីប្រពន្ធឯងគឺថាឆ្លោះគ្នាឯង ឃើញអាយ៉ាឪបានប្រាប់ហើយទីណូមិនអាក្រក់ដល់អាម៉ាកូនេះទេគាត់ឯងឃើញទៅ បងមកកោខ្ញុំមិននឹកស្មានថាបងឯងថោកទាបអញ្ចឹងសោះសុកចិត្តតែជួអានេះយកមកឲ្យធ្វើបាបខ្ញុំហើយនឹងប្តីខ្ញុំចង់ឲ្យពួកខ្ញុំបែកបាក់គ្នាគំនិតបងឯងស្មោកគ្រោកខ្ញុំមិនសមណាមិនជឿឲ្យខ្ញុំទេហើយតែទៅឲ្យបងឯងសោះ អើយអូនហើយមានមកពីអីទេមកពីបងស្រឡាញ់ខ្លួនឯងបានបងនឹកឃើញកំណត់ថោកទាបចឹងណាតែឥឡូវបងជ្រុលហើយបងសុំទោសខ្លួនឯងណាកុំកុំខឹងបងណាមកពីបងស្រឡាញ់ខ្លួនឯងទេ បានទេលែងឯងខ្ញុំមកហើយឆាប់ចេញពីផ្ទះខ្ញុំអានេះក៏ចឹងដែរខ្ញុំមិននឹកស្មានថាហែងស្រឡាញ់លុយជាងខ្ញុំអញ្ចឹងឯងជាមិត្តភក្តិខ្លួនឯងបើហែងមកលុយម្លងម្លងទៅចេញតាំងពីហ្នឹង ឆាប់ចេញ មកចេះអូនអូនឯងជឿបងនៅរឿងទាំងអស់គឺម៉ាកូគឺជាអ្នករៀបចំដើម្បីឲ្យយើងបែកគ្នាទេ អឺបងឥឡូវអូនដឹងខុសហើយមកពីពេលហ្នឹងវីដេអូវាស្រស់ស្រស់ពេកបែងគិតមើលបងឯងសឹងឯងសាច់ឯងអីហើយទៅសើគេថាគេស្អាតចេះស្អាតចោះចាត់ជាប្រពន្ធណាបងគឺវាមានការប្រច័នវាមានអីអញ្ចឹងឯងអញ្ចឹងឥឡូវអូនដឹងខុសហើយសុំទោសបងឯងផងណាអញ្ចឹងបងឯងមកនៅផ្ទះមួយខ្ញុំវិញមកណា ណែទីណូមកនៅផ្ទះយើងវិញទៅឪដឹងហើយថាទីណូឯងមិនអាក្រក់ទេតែអាម៉ាកូឯងជាមនុស្សអាក្រក់ណាមកវិញទៅហើយស្រឡាញ់គ្នាទៅពីអ្នកនឹងកុំចេះតែស្អីប្រឆាំងគ្នាខឹងអត់មានមូលហេតុចឹងចេះស្រឡាញ់គ្នាណាតោះនាំនេះចូលផ្ទះទៅ ចឹងខ្ញុំទៅណាឪ អឺអឺទៅចា តែយកកូនឲ្យឪមួយ ល្អណាស់ចឹងទៅឯងវាធូរចិត្តតិចអើបានវាស្រឡាញ់គ្នាអើយមេស្រឡះវិញហើយ